តំណាងជំន िती ទីមេត្រីបានតាមការដឹងពីសម្ដេចក្រឡាហោមសខេងអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃបានដឹងថាកិត្តិរំដំណែកឆ្នាំ2022កម្ពុជាមានអង្គការនិងស្ថាប័នមិនមែនរដ្ឋាភិបាលចំនួន6109ស្ថាប័នបានដកកលឯកសារនិងចុះបញ្ជីនៅក្នុងប្រទេសកម្ពុជា សម្ដេចក្រឡាハមសកេញអព្ភនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានឲ្យដឹងថាគិតត្រឹមដំណាច់ខែធ្នូឆ្នាំ2022មានសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលក្នុងស្រុកបានដាក់កលសំណុំអង្គការនិងចុះបញ្ជីចំនួន6109ក្នុងនោះសមាគម2623និងអង្គការមិនមែនរដ្ឋាភិបាលចំនួន3486ការឲ្យដឹងរបស់សម្ដេចក្រឡាハមសកេញបានធ្វើឡើងក្នុងឱកាសអញ្ជើញបើកបេតិកាស្ដីពីភាពជាដៃគូរវាង រដ្ឋាភិបាលនិងអង្គការសង្គមទីវិលលេខទី5នៅព្រឹកថ្ងៃទី10ខែមករាឆ្នាំ2023នាយសន្តាគមសុខាភិបិងសម្ដេចរដ្ឋមន្ត្រីសុខេញបានបញ្ជាក់ទៀតថាបន្ទាប់ពីច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលជលចិត្តរមៀនកាលពីឆ្នាំ2015ក៏មាន NGO ក្នុងស្រុកសរុបចំនួន1556ត្រូវបានចុះបញ្ជីនៅกระทรวงមហាផ្ទៃស្របតាមច្បាប់ក្នុងនោះសមាគមចំនួន868និងអង្គការមិនមែនរដ្ឋាភិបាល ពីបាល់ចំនួន688ផងដែរសម្តេចរឡាហោមបានបង្ហាញការកត់សម្គាល់ថាអង្គការសង្គមស៊ីវិលបានចូលរួមធ្វើសកម្មភាពតាមរយៈការចូលរួមផ្តល់យោបល់ស្វែងរកដំណោះស្រាយផ្តល់ការគ្រប់តរជាមួយរដ្ឋាភិបាលដើម្បីលើកកម្ពស់អភិបាលកិច្ចល្អសិទ្ធិមនុស្សប្រព័ន្ធយុតិធម៌ការអប់រំសុខភាពធនធានធម្មជាតិនិងបរិស្ថានជាដើមត្រង់ចំណុចនេះសម្តេចរឡាហោមសកេញបានទៀងចំណាប់អារម្មណ៍អង្គវេទិកាថារដ្ឋាភិបាលកម្ពុជាក៏ ការដឹកនាំរបស់សម្ដេចទៀបាញ់ហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាគឺពិតជាបានយកចិត្តទុកដាក់ផ្ដោតសិទ្ធិនិងកំតរោឲ្យមានការចូលរួមពីគ្រប់សមាគមនិងអង្គការសង្គមស៊ីវិលទាំងអស់ជាពិសេសក្នុងនាមជាដៃគូអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចសម្ដេចចរិលាហោមបានអំពាវនាវឲ្យសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលបានចុះបញ្ជីនៅក្រសួងមហាផ្ទៃនិងចុះអនុសញ្ញាជាមួយក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិត្រូវបន្តអនុវត្តសកម្មភាពខ្លួនឲ្យបានសមស្រប ត្រឹមត្រូវស្របតាមបទបញ្ញត្តិនឹងច្បាប់ស្ដីពីសមាគមអង្គការមិនមែនរដ្ឋាភិបាលលិខិតបតឋានកតិយុទ្ធនឹងស្របតាមលក្ខន្តិកៈដែលបានតំកល់នៅក្រសួងមហាផ្ទៃនិងនៅក្រសួងកាបរទេសសំដេចករាហមសោកខេងក៏បានអព្ភិវនីយសមាគមនឹងអង្គការមិនមែនរដ្ឋាភិបាលជិះវៀងឲ្យបានក្នុងការធ្វើសកម្មភាពទាំង laina ដែលអាចពាក់ព័ន្ធឬຄວາມតរការលៀងសម្앗ប្រៈហេរញ្ញបតិញ្ញភេរវកម្មនិងហេរញ្ញបតិញ្ញដល់ការរិះសាយភីកអាវុធមហាប្រឡ័យដើម្បីជិះឲ្យផុតពីការ កម្ពុជាក្នុងបញ្ជីប្រភេទដែលទទួលបច្ច័យអវិជ្ជមាននៅផ្នែកប្រព័ន្ធហិរញ្ញវត្ថុលំហូរវិនិយោគក្នុងនយោបាយជាដើមក្នុងឱកាសនោះសម្ដេចករឡាហមសកេញបានណែនាំរដ្ឋបាលរីតិណីខេតបន្តរៀបចំវេទិកាស្តីពីភាពជាដៃគូជាមួយរីតិណីខេតជាមួយអង្គការសមាគមដែលធ្វើសកម្មភាពក្នុងដែនសហគមន៍របស់ខ្លួនឲ្យបានចង្ហោយណាស់ចំនួន2ដងក្នុងមួយឆ្នាំតាមកាលកំណត់ក្នុងស្មារតីសេចក្តីណែនាំរបស់ក្រសួងមហាផ្ទៃនិងបានណែនាំឲ្យจัดវិធានការបញ្ឈប់ជា បន្តដោយសកម្មភាពរបស់អង្គការសមាគមមិនមែនរដ្ឋាភិបាលបកប្រាស់អ៊ូទាញតាមរយៈការជួលរួមជាសមាជិកនិងតម្រូវឲ្យបងប្រាក់ក្នុងគោលបំណងបំរើផលប្រយោជន៍ផ្ទាល់ខ្លួន